ទៅបងប្អូនទៅទៅរងចាំយូរទៅកាន់ព័ត៌មានទីមួយសិនបាទមុននឹងទៅកាន់បាទនៅបាទចំណងជើងក្តៅក្តៅរបស់យើងចា៎លោកចម្រើនបញ្ញាអធិការរងក្រុងតាខ្មៅត្រូវប្រកដឹងទៅកាន់ក្រសួងមហាផ្ទៃអធិការរងក្រុងតាខ្មៅម្នាក់ឈ្មោះចម្រើនបញ្ញាដែលត្រូវជាកូនលោកស្នងការខេត្តអៀវចម្រើនត្រូវបានជាប្រកចំនួន3នាក់ប្រដឹងទៅកាន់ក្រសួងមហាផ្ទៃពីបទរារាំងមិនអោយប្រព័ន្ធរងគ្រោះដាក់ពាក្យដឹងទៅអធិការដ្ឋាននិងកសាងសំណុំរឿងបំភ្លៃខុសការពិតប្រព័ន្ធដែលប្រដឹងអធិការរងក្រុងតាខ្មៅត្រូវបានគេស្គាល់ឈ្មោះទី1ឈ្មោះកៅម៉ាណាភេទស្រីអាយុ25ឆ្នាំមានទៀមនៅភូមិទូរកាសង្កាត់ចក្រងក្រមខណ្ឌមានជ័យរាជធានីភ្នំពេញទី2ឈ្មោះសាយស៊ីណាភេទស្រីអាយុ45ឆ្នាំមានទៀមនៅភូមិដើមកោសង្កាត់ដើមមានក្រុងតាខ្មៅខេត្តកណ្ដាលនិងទី3ឈ្មោះសុខាភេទស្រីអាយុ77ឆ្នាំមានទៀមនៅភូមិទូរកាសង្កាត់ចក្រងក្រមខណ្ឌមានជ័យរាជធានីភ្នំពេញយោងតាមពាក្យបណ្ដឹងរបស់ក្រសួងមហាផ្ទៃពលរដ្ឋដែលជាជនរងគ្រោះបានរៀបរាប់ថាកាលពីថ្ងៃ15ខែតុលាឆ្នាំ2016ពួកគាត់ដែលជាជនរងគ្រោះដោយអំពើហិង្សាបង្កឡើងពីក្រុមមនុស្សមួយក្រុមដែលបានព្រួតគ្នាវាយតប់មកលើរូបគាត់ទាំង3នាក់ម្ដាយរងរបួសយ៉ាងដំណំហេតុការណ៍នោះបានកើតឡើងនៅក្នុងផ្សារតាខ្មៅចាស់ស្ថិតនៅសង្កាត់តាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលមូលហេតុដែលនាំឲ្យក្រុមជនបង្កវាយតប់មកលើពួកគាត់ដោយគ្រាន់តែទំនាស់ពាក្យសម្ដីបន្តិចបន្តួចប៉ុណ្ណោះបន្ទាយក្រុមជនបង្កហាក់មានកំណុំជាមួយគាត់ពីពេលណាមកអញ្ចឹងដែលបានមកព្រួតវាយទាំងកំណោលតែម្ដងប្រាប់បានបញ្ជាក់បន្ថែមទៀតថាបន្ទាប់ពីរងរបួសដោយអំពើវាយប្រហាររបស់ក្រុមជនបង្កមកពួកគាត់ទាំងអស់គ្នាបានព្យាយាមដាក់ពាក្យប្តឹងទៅកាន់អធិការដ្ឋាននគរបាលក្រុងតាខ្មៅដើម្បីជួយរកយុត្តិធម៌បន្ទាយគណៈដែរមន្ត្រីនគរបាលក្រុងតាខ្មៅកំពុងតែធ្វើកំណត់ហេតុនៅទទួលពាក្យបណ្ដឹងក៏ស្រាប់តែឈ្មោះឡុងបរិញ្ញាមន្ត្រីនគរបាលព្រំដែនកម្រិតស្រាលនៃស្នងការដ្ឋាននគរបាលខេត្តកណ្ដាលបានតរិះរិះមិនឲ្យមន្ត្រីនគរបាលទទួលពាក្យបណ្ដឹងរបស់ពួកគាត់ទន្ទឹមនឹងនោះលោកចម្រើនបញ្ញាអធិការរងនគរបាលក្រុងតាខ្មៅបានជាខុសខិតជាមួយនឹងមន្ត្រីនគរបាលលោកបរិញ្ញារៀបចំសំណុំរឿងខ្លួនឯងដោយបង្វែរសំណុំរឿងព្រំដែននេះទៅវិញគណៈដែរមន្ត្រីនគរបាលទាំងពីររូបនោះខុសខិតជាមួយនឹងភាគីជនបង្កហើយបង្វែរសំណុំរឿងឲ្យជនបង្កទៅជន់រងគ្រោះទៅវិញទាក់ទងនឹងពាក្យបណ្ដឹងខាងលើនេះដែរគេក៏ឃើញមានមន្ត្រីនគរបាលម្នាក់បានចេញមុខធ្វើជាសាក្សីឲ្យពាជ្ញាប្រដ្ឋដែលជាជនរងគ្រោះខាងលើហើយថែមទាំងបានធ្វើលិខិតភ្ជាប់ជាមួយនឹងពាក្យបណ្ដឹងក្នុងនាមជាសាក្សីជូនទៅកាន់ក្រសួងហត្ថលេខផងដែរមន្ត្រីដែលយកព្រមធ្វើជាសាក្សីជូនជនរងគ្រោះនោះឈ្មោះស្រីយ៉ាភេទប្រុសអាយុ57ឆ្នាំជាមន្ត្រីនគរបាលក្រុងតាខ្មៅដោយអះអាងថាអ្នកទាំង3បានមកអធិការដ្ឋាននគរបាលក្រុងតាខ្មៅដើម្បីដាក់ពាក្យបណ្ដឹងជនបង្កមួយក្រុមដែលរួមគ្នាធ្វើសកម្មភាពវាយដំមកពួកគាត់រហូតមានរបួសស្នាមធ្ងន់ធ្ងរហើយអំឡុងពេលដែលជាប្រដ្ឋទាំង3នាក់មកដាក់ពាក្យប្តឹងនោះក៏ស្រាប់តែឈ្មោះឡុងបរិញ្ញាមន្ត្រីនគរបាលព្រំដែនកម្រិតស្រាលនៃស្នងការដ្ឋាននគរបាលខេត្តបានដឹកនាំជនដៃដល់មកដល់ព្រមគ្នាដែរហើយបានបង្កសកម្មភាពអុកឡុកផ្អើពេញអធិការដ្ឋានរំខានមិនឲ្យជនគ្រោះដាក់ពាក្យបណ្ដឹងបានទន្ទឹមនឹងនោះមន្ត្រីនគរបាលដែលទទួលពាក្យបណ្ដឹងក៏បានបញ្ឈប់ទទួលពាក្យបណ្ដឹងពីជនរងគ្រោះព្រោះតាមមន្ត្រីនគរបាលឈ្មោះឡុងបរិញ្ញាបង្កការអុកឡុកខ្លាំងពេកតាមព័ត៌មានទទួលបានពីបណ្ដឹងរបស់ជនរងគ្រោះបានទៅដល់អគ្គសេនាធិការដ្ឋានក្រសួងមហាផ្ទៃហើយហើយកំពុងត្រូវបានដាក់ជូនទៅរដ្ឋលេខាធិការទទួលបន្ទុកចាត់ការបន្តតាមនីតិវិធីតែទន្ទឹមនឹងព័ត៌មានខាងលើនេះក្រុមអ្នកសារព័ត៌មានព្យាយាមទំនាក់ទំនងទៅលោកចម្រើនបរិញ្ញាអធិការរងក្រុងតាខ្មៅនឹងលោកឡុងបរិញ្ញាមន្ត្រីនគរបាលព្រំដែនខេត្តកណ្ដាលផងដែរប៉ុន្តែមិនទាន់អាចតកតងបានដើម្បីសង្កត់ព្រឺបានទេបាទអរគុណហើយក៏សូមឆ្លើយតប comment បងបងថលលោកបានលើកឡើងផងដែរថាជាល្បិចរបស់បងប្រសាបុនធឿនចូល CPP បាទធ្វើឲ្យ CNRP អស់ចិត្តបងត្រង់ចំណុចឯថាបងសានបុនធឿនលោកចង់ចូល CPP ដើម្បីធ្វើឲ្យ CNRP អស់ចិត្តនោះខ្ញុំក៏មិនដឹងខ្ញុំក៏មិនហ៊ានវិភាគខ្ញុំក៏មិនហ៊ានបាទសម្លឹងឃើញដែរប៉ុន្តែសម្រាប់ខ្ញុំបងអត់កាន់ជឿទៅលើភាគីណាមួយទេគ្រាន់តែនាំជូនបងប្អូនប្រជាពលរដ្ឋនៅដំណឹងនិងព័ត៌មានពិតប៉ុណ្ណោះបាទមិនវិភាគមិនអីទេបងប្រុសណាសូមទោសផងបើសិនជាសួរខ្ញុំឲ្យខ្ញុំមិនឆ្លើយពេលខ្លះហ្នឹងគឺហួសពីដែនសមត្ថកិច្ចរបស់ខ្ញុំជាអ្នកសារព័ត៌មានបាទប៉ុន្តែនាំដំណឹងខ្ញុំជឿជាក់ថាអត់ខុសទេណាបើសិនជាខ្ញុំទៅបង្កើតព័ត៌មានហ្នឹងហើយយកមកនិយាយទៅខុសប៉ុន្តែបាទ
បាទមានអ្នកបង្កើតហើយមានអ្នកធ្វើហើយខ្ញុំគ្រាន់តែយកមកនិយាយអញ្ចឹងតាក់តងនឹងមកចង់ចូល CPP ឬក៏ឲ្យ CNLP អស់ចិត្តអីខ្ញុំអត់ហ៊ានខ្ញុំមិនដឹងទេបងណាអរគុណទៅកាន់ព័ត៌មានទី2កិច្ចប្រជុំទំនាក់ទំនងព័ត៌មានលើប្រទេសសមត្ថរវាងកម្ពុជាថៃនារសៀលថ្ងៃទី27ខែមិថុនាឆ្នាំ2017នៅស្ថានទូតសុខាស្ថិតនៅក្នុងសង្កាត់លេខ4ក្រុងនៅខេត្តផ្សែននោះមានកម្មវិធីនៃកិច្ចប្រជុំទំនាក់ទំនងលើផ្ទៃសមុទ្រលើកទី6រវាងទីបញ្ជាការជួរមុខអគ្គលេខាធិការដ្ឋាននៃគណៈកម្មាធិការជាតិសន្តិសុខលំហសមុទ្រជាមួយនឹងបញ្ហាការដ្ឋានយោធាភូមិភាគទី1នៃកងទ័ពជើងទឹកភូមិមន្តថៃកិច្ចប្រជុំនោះផងដែរមានការអញ្ជើញចូលរួមក្រោមអធិបតីភាពអេដាមម្ដំនីវៀឯកទាសុខាមេបញ្ជាការរងកងទ័ពជើងទឹកនិងជាមេបញ្ជាការទីបញ្ជាការជួរមុខអគ្គលេខាធិការដ្ឋាននៃគណៈកម្មាធិការជាតិសន្តិសុខលំហសមុទ្រនិងកម្លាំងទីបញ្ជាការជួរមុខនិងមន្ត្រីស្ថាប័នកលឹះចំនួន22រូបបានទទួលស្វាគមន៍គណៈប្រតិភូបាទភូមិភាគទី1នៃកងទ័ពជើងទឹកភូមិភាគថៃចំនួន23រូបដឹកនាំដោយអាដាមម្ដំសនីតូប៊ូសារ៉ាមេបញ្ជាការរងយុទ្ធពលខេមរៈមេបញ្ជាការរងបាទភូមិភាគទី1នៃកងទ័ពជើងទឹកបាទភូមិថៃក្នុងការនៃកិច្ចប្រជុំនោះផងដែរអាដាមបាទទៀងសុខានិងអាដាមប៊ូសារ៉ាបាទទៀងសុខានិងអាដាមប៊ូសារ៉ាកំបានថ្លែងស្តីគ្នាថានៅបញ្ញារួមគ្នាក្នុងការបង្ក្រាបបណ្ដាមើលផ្សេងៗដូចជាការជួញដូរគ្រឿងញៀននិងការជួញដូរអាវុធជួញដូរមនុស្សនិងការឆ្លងដែនខុសច្បាប់ព្រមទាំងអំពើភេរវកម្មជាដើមបាទគឺជារឿងមួយដែលល្អណាស់កញ្ញារាំងស្រីបាទចូលរួមព្រិចអរទាំងអស់គ្នាឥឡូវនេះទៅកាន់ទី3អញ្ញាធរជាតិអប្សរាប្រកាសឲ្យសំណងខុសច្បាប់ក្នុងតំបន់អង្គរនិងត្រូវរុះរើពេលឆាប់នេះសំណងដែលសាងសង់ឡើងខុសច្បាប់ក្នុងតំបន់កាពីអប្សរានឹងត្រូវបន្តការរុះរើបន្តទៀតក្រោមកិច្ចសហការរវាងអាជ្ញាធរជាតិអប្សរារដ្ឋបាលខេត្តសៀមរាបនិងអាជ្ញាធរមូលដ្ឋានគ្រប់លំដាប់ថ្នាក់ថ្ងៃទី27ខែមិថុនាឆ្នាំ2017នៅឯសាលាខេត្តសៀមរាបឯកឧត្តមទៀបបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងកាពីជាតិនិងជាប្រធានក្រុមការងារថ្នាក់ជាតិចុះមូលដ្ឋានខេត្តសៀមរាបបានគ្រប់គ្រងនៅរបវិធានការរបស់អាជ្ញាធរជាតិអប្សរារួមការអនុវត្តតាមគោលការណ៍ច្បាប់របស់អង្គការ UNESCO ក្នុងការថែរក្សាអភិរក្សតំបន់រមណីយដ្ឋានអង្គរសំខាន់បញ្ហាសំណង់អនាធិបតេយ្យនៅក្នុងតំបន់អង្គរតំបន់1និងតំបន់2ដែលធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងចំពោះសោភ័ណភាពប្រាសាទបុរាណឯកឧត្តមក៏បានជំរុញអាជ្ញាធរជាតិអប្សរាអាជ្ញាធរខេត្តក្រុងស្រុកនិងកងកម្លាំងសមត្ថកិច្ចទាំងអស់ត្រូវសហការគ្នាឲ្យបានល្អក្នុងការអនុវត្តគោលការណ៍ច្បាប់របស់អង្គការ UNESCO ទៅតាមគ្រប់រូបភាពនិងវិធានការក្នុងការរួមរើសំណងអនាធិបតេយ្យក្នុងតំបន់អង្គរដែលនឹងចាប់ផ្ដើមអនុវត្តជាជំហានដំបូងលើសំណងខុសច្បាប់ទាំងឡាយណាដែលស្ថិតនៅគិនិងប្រសា